자, 오늘 말씀은 말씀을 통한 기도입니다. Chắcព្រះបន្ទូលនៅថ្ងៃនេះចំណងជើងការអធិដ្ឋានតាមរយៈព្រះបន្ទូល 자, 여기서 뭣도 못하는 사람 혹시 있어요? នៅទីនេះមានអ្នកណាគេអត់ចេះជិះម៉ូតូអត់នៅដៃមើល 왜? 야, 우리 점납 아직 뭣도 못한? អូចំណប់អត់ទាន់ចេះជិះម៉ូតូទេព្រះទីបែមកថាយកពី 여기서는 프롬베도 못하는 거. កូនណា 로아, 너도 못하잖아. រត់អត់ចេះជិះដែរហ្នឹង 나 탈 줄 알아, 나는. លោកគ្រូចេះជិះគាត់ធ្លាប់ជិះ 그래. តាំងពីគាត់នៅកន្លោះ 나 경찰에 잡혀가기도 오토바이 타다가 경찰에 잡혀가기도 ធ្លាប់ 있어. ចាប់ប៉ូលីសចាប់គាត់ទេនោះ 자, 여러분들 모토 타는 거 어렵습니까? អញ្ចឹងការដែលយើងជិះម៉ូតូវាពិបាកដែរអត់ទាំង 스월이지? ស្រួលមែនទេ 네. 자, 여러분들이 하는 기도가 이렇게 모토를 타는 것처럼 쉬웠으면 អ 좋겠습니다. ញ្ចឹងបើសិនជាការអធិដ្ឋានដែលយើងអធិដ្ឋានងាយស្រួលដោយតែយើងជិះម៉ូតូហ្នឹងជាការល្អ 근데 모토를 처음 탈 때는 좀 연습이 필요하잖아요. ប៉ុន្តែពេលយើងជិះម៉ូតូដំបូងរៀនជិះអញ្ចឹងយើងត្រូវការអនុវត្តសិនហើយ 그리고 모토가 어떻게 움직이는지도 알아야 ហើយ 되잖아요. យើងត្រូវការដឹងថាជិះម៉ូតូហ្នឹងដំណើរការវាកន្លែងណាមិនខ្លះហ្នឹង 모르고 당기면 어떻게 해야 돼? ចុះបើសិនជាយើងគ្រាន់តែអត់ដឹងយើងគាត់ជិះមូលរាទៅវាមិន 뒤로 넘어지잖아. វាប្រកាសជាដួលហើយ 네. ព្រៃពីរដង 나는 바닥에 이렇게 돌다가 막 넘어져가지고 그러기도 했었는데 ហ្នឹងហើយលោកគ្រូគាត់ធ្លាប់ជ្រៃហើយអញ្ចឹងទៅដួលដែរ 막 주위에 막 쓰라이들이 잔뜩 있었는데 겁나 붙더라고. អញ្ចឹងហើយវាថាដូចថានៅតាមដូចថាវាដួលអញ្ចឹងទៅវាមិនជាប់បន្លាយអីនឹងខ្លួន 막 폼 잡고 탁 가다가 បងសេរីបរំធ្វើដូចសង្ខារលយអញ្ចឹងហើយវាជិះទៅដួលបណ្ដោយ 자, 하나님께서 우리를 예수 그리스도를 통해서 구원하셨습니다. ចាំព្រះជាម្ចាស់ព្រះអង្គបានជួយសង្គ្រោះមកកាន់យើងរាល់គ្នាតាមរយៈព្រះយេស៊ូវគ្រីស្ទ 자, 그리스도 예수를 믿을 때 នៅពេលដែលយើងជឿលើព្រះ 고린도후서 5장 17절 នៅពេលដែលយើងជឿលើព្រះគ្រីស្ទយេស៊ូវ 그런즉 누구든지 그리스도 안에 있으면 새로운 피조물이라 이전 것은 지나갔으니 보라 새 것이 되었도다. ដោយមានចែងនៅក្នុងព្រះពីកូរិនថូសខ្សែទី2ចំពុក5ខ17អ្នកណា 우리는 삶의 방식이 구원받은 사람은 세상 사람의 삶의 방식과 다릅니다. ចឹងអ្នកណាដែលនៅក្នុងព្រះគ្រីស្ទនោះបាននិយាយថាបានកាត់ជាថ្មីហើយមើលសេចក្តីចាស់បានកន្លងផុតទៅទាំងអស់បានត្រឡប់ជាថ្មី 그래서 우리는 새 것이 되었다고 말씀합니다. អញ្ចឹងពេលថាពួកយើងរកគ្នាដែលទូបានស្អីសង្គ្រោះវិធីសាស្ត្រនៅក្នុងការដែលយើងរស់នៅមិនមែនដូចជាអ្នកដែលគេថាដែលជាព្រះជាម្ចាស់ទេ 에베소 4장 22절 24절 보면 យើងបានខ្លាចទៅជាមនុស្ស 너희는 썩어져가는 구습을 따르는 옛사람을 벗어버리고 이제 심령이 새롭게 되어 하나님을 따라 선하고 하나님의 선하시고 기뻐하시고 온전하신 뜻을 따라서 살아라. 하나님의 비밀을 누리고 살아라 이렇게 말씀하고 ហើយនៅ 있습니다. ក្នុងព្រះពីអេផេសូសចំពុក4ខ22ដល់ខ24ថាពួកយើងរកគ្នានឹងឲ្យយើងដោះនៅនិយាយថាភាពដែលជាមនុស្សចាស់របស់យើងចោលចេញទៅឲ្យដើរតាមអ្វីដែលជាសេចក្តីសុចរិតរបស់ដែលព្រះជាម្ចាស់សេចក្តីដ៏ល្អរបស់ព្រះម្ចាស់គឺឲ្យយើងរស់នៅដោយមានសេចក្តី 너희가 전에는 어둠이었다. ហើយក្នុងព្រះពីអេផេសូសចំពុក5ខ8ពីមុនអ្នករកគ្នាក៏នៅក្នុងសេចក្តីងឹតដែរ 그런데 이제는 너희가 빛이다. តែឥឡូវនេះអ្នករកគ្នាគឺបានភ្លឺហើយ 빛의 자녀처럼 행하라. អញ្ចឹងឲ្យអ្នករកគ្នាបានធ្វើដូចជាកូននៃពលឺវិញ 우리는 분명히 새로운 사람입니다. អញ្ 이제 ចឹងឥឡូវនេះជាការដល់ពិតប្រកបច្បាស់ណាស់ថាយើងបានខ្លាចទៅជាមនុស្សថ្មី 하나님의 비밀을 가졌습니다. គឺយើងមាននៅសេចក្តីកំបាំងរបស់ព្រះជាម្ចាស់ 빛의 자녀입니다. យើងជាកូននៃពលឺ 이 빛의 자녀가 구원받은 하나님의 사람을 말하는 겁니다. អញ្ចឹងកូននៃពលឺគឺសំដៅទៅលើកូនរបស់ព្រះជាម្ចាស់អ្នកដែលទទួលបាននៅសេចក្តីសង្គ្រោះ 자, 원래 인간은 하나님의 이 빛의 비밀을 가지고 누리게 돼 있습니다. អញ្ចឹងមនុស្សដើមឡើយម្លេះហ្នឹងគឺជាអ្នកដែលគេហៅថារីករាយជាមួយនឹងគេថាព្រះពរដែលព្រះជាម្ចាស់បានប្រទានមកតាមរយៈអត្ថកម្បាំងនៃពលឺហ្នឹងណា 원래 인간은 하나님의 복으로 살게 되어 있습니다. ហើយមនុស្សដើមដំបូងឡើយម្លេះគឺជាអ្នកដែលរស់នៅតាមរយៈព្រះពររបស់ព្រះ 이 원래 인간의 축복을 알아야 យើង 돼요. ត្រូវការស្គាល់ព្រះពររបស់មនុស្សតាំងពីដើមដំបូងម្លេះ 이게 창세기 1장 27절 28절 말씀입니다. ព្រះបន្ទូលដែលមានចែងនៅក្នុងលោកុបាតពុក1ខ27និង28 원래 인간은 하나님의 영으로 살게 되어 있습니다. អញ្ចឹងមនុស្សដើមដំបូងឡើយម្លេះគឺរស់នៅដោយព្រះវិញ្ញាណរបស់ព្រះជាម្ចាស់ 하나님의 복으로 살게 되어 ហើយ 있습니다. រស់នៅតាមរយៈព្រះពររបស់ព្រះជាម្ចាស់ 그리고 하나님의 빛으로 살게 되어 ហើយ 있습니다. រស់នៅតាមរយៈពន្លឺរបស់ព្រះជាម្ចាស់
우리가 예수 그리스도를 믿고 구원받을 때 이 하나님의 영을 회복하게 되는 នៅ 거예요. ពេលដែលយើងជឿលើព្រះយេស៊ូវគ្រីស្ទហើយយើងទទួលបានសេចក្តីសង្គ្រោះនោះយើងស្ដារឡើងវិញនៅព្រះវិញ្ញាណរបស់ព្រះជាម្ចាស់នេះមកកាន់យើងឡើងវិញ 그래서 새 것이라고 말하는 ចឹង 겁니다. បានជាយើងត្រូវបានហៅថាជាមនុស្សដែលថ្មី 그리고 그리스도 예수를 믿을 때 하나님의 복이 នៅ 회복됩니다. ពេលដែលយើងជឿលើព្រះគ្រីស្ទយេស៊ូវយើងនឹងបានស្ដារឡើងវិញយើងមាននៅព្រះពររបស់ព្រះជាម្ចាស់ 세상의 복으로 사는 존재가 아니란 យើងមិន 말이에요. មែនជាអ្នកដែលរស់នៅតាមរយៈពលលោកីទៀតទេ 하나님의 복은 하나님의 비밀을 누릴 때 나오게 되어 អ 있습니다. ញ្ចឹងព្រះពររបស់ព្រះជាម្ចាស់កាលណាតែយើងរីករាយជាមួយស្ដេចកំបាំងរបស់ព្រះជាម្ចាស់ព្រះពររបស់ព្រះជាម្ចាស់នឹង 그리고 이제 세상을 살릴 수 있는 하나님의 빛의 비밀을 តែ 가졌습니다. ពួកយើងរកគ្នាក៏មានស្ដេចកំបាំងនៃពលរបស់ព្រះជាម្ចាស់ដែលឲ្យយើងអាចជួយសង្គ្រោះមកកាន់លោកីនេះបាន 그래서 우리를 빛의 자녀라고 말합니다. ដូច្នេះហើយបានជាពួកយើងរកគ្នាហៅថាជាកូននៃពលឺ 이 축복을 어떻게 누릴 ហើយ 것이냐? ព្រះពរទាំងអស់នេះយើងធ្វើមិនដើម្បីរីករាយជាមួយកើតទៅ 말씀을 통한 기도요. គឺតាមរយៈការអធិស្ឋានដែលយើងអធិដ្ឋានតាមព្រះបន្ទូល 자, 그럼 말씀을 통한 기도를 우리가 어디서 어떻게 시작할 것인가? ហើយយើងការអធិដ្ឋានតាមរយៈព្រះបន្ទូលហ្នឹងយើងធ្វើយ៉ាងដូចម្ដេចហើយយើងចាប់ផ្ដើមអធិដ្ឋានមិន 그래서 하나님께서 우리에게 교회를 주신 겁니다. មូលហេតុហ្នឹងហើយបានជាព្រះម្ចាស់ប្រទាននៅក្រុមជំនុំមកកាន់ពួកយើងរាល់គ្នា 세상을 살리는 비밀은 교회입니다. អញ្ចឹងអ្វីដែលជាស្ដេចកំបាំងដែលអាចជួយសង្គ្រោះមកកាន់លោកីនេះបានណាគឺតាមរយៈក្រុមជំនុំ 세상을 살리기 위해서 하나님께서 그리스도의 복음의 비밀을 증거할 수 있도록 교회를 세우신 겁니다. អញ្ចឹងដើម្បីឲ្យធ្វើបន្ទាល់នៃព្រះគ្រីស្ទដើម្បីជួយសង្គ្រោះទៅកាន់លោកីនេះបានអញ្ចឹងហើយបានជាព្រះម្ចាស់ប្រមាណតាំងឡើងនៅក្រុមជំនុំ 어느 교회 앞에 큰 넓은 땅이 이렇게 있었대요. អញ្ចឹងមានការនិយាយថាដូចថាមានគេនិយាយថានៅខាងមុខក្រុមជំនុំមានផ្លេដីថាដៃស្រឡះ 근데 교회에 성도들이 많이 와요. អញ្ចឹងទៅមានក្រុមជំនុំដែលមកជាច្រើន 그러니까 교회에 주차할 데가 없어. អញ្ចឹងអត់មានកន្លែងសម្រាប់ចតឡានទេ 그래서 교회 목사님이 찾아가서 이걸 주차장으로 좀 빌려달라고 했대. ហើយទៅក្រុមវេក៏បានទៅកន្លែងនិយាយថាអ្នកដែលជាម្ចាស់ដីនេះហើយក៏ប្រាប់ថា 근데 주인이 절대 안 된다고 សូ 했대요. មវាថាជួលដីនេះសម្រាប់ចតឡានប៉ុន្តែម្ចាស់ដីនេះថាជាដាច់ខាតអត់ 그래서 이제 교회가 계속 기도를 했답니다. អញ្ចឹងទៅក្រុមជំនុំបន្តអធិដ្ឋានជានិច្ច 그 어느 날 그 주인이 찾아왔어요. ហើយថ្ងៃមួយម្ចាស់ដីនេះបានមករក 교회가 주차장으로 써라. ដែលបានប្រាប់ថាយើងឲ្យប្រើកន្លែងដីហ្នឹងឲ្យធ្វើជាចំណតចតឡានទៅ 돈 필요 없다. ហើយខ្ញុំក៏ត្រូវការលុយជួលដែរ 그냥 써라. គាត់តែយកទៅប្រើទៅ 그런데 1년 52주 중에 한 주는 쓸 수 없다. ក៏ប៉ុន្តែគាត់និយាយថាជាងក្នុងដូចថាមួយឆ្នាំមានប្រហែល20ប្រហែលសប្តាហ៍ជាងគឺអត់អាចប្រើបានម្ដង 그래가지고 이제 교회가 마음껏 주차할 수 있는 그런 공간을 가지고 주차를 하게 됐습니다. ហើយចឹងទៅគឺក្រុមជំនុំអាចនិយាយថាមានកន្លែងសម្រាប់ចតឡានបានតាមអ្វីដែលគាត់ថាចិត្តចង់បានចតមិនឲ្យបានតាមនឹងកើតចឹងណា 그런데 한 주는 쓸 수가 없어. 1년에 한 주는. ប៉ុន្តែក្នុងមួយសប្តាហ៍និយាយថាក្នុងមួយឆ្នាំមានមួយសប្តាហ៍ដែលអាចប្រើបានទេបានចត 그러니까 이제 교회가 51주 편안함은 잊어버리고 한 주 못 쓰는 것 때문에 짜증이 나는 거예요. ហើយចឹងទៅគាត់ថានៅក្នុងនិយាយថានៅក្នុងក្រុមជំនុំណា50មិនដែរទាំងអស់52ចប់ចុះ51សប្តាហ៍ដែលចតបានយ៉ាងសំណុកសុខស្រួលគឺបានផ្លិចបាត់ហើយគឺមួម៉ៅទៅ 그래서 찾아가가지고 មិនអាចចតបានហើយ 이거 좀 한 주도 더 쓰도록 해달라 이렇게 ហើយ 했대. ចឹងទៅក៏បានវាហៅទៅរកម្ចាស់ដីនឹងហើយក៏បានឲ្យសូមឲ្យប្រើអាចចតមួយសប្តាហ៍ទៀតទៅ 그 주인이 절대로 안 된다고. ប៉ុន្តែម្ចាស់ដីនេះក៏និយាយ 그래 목사님 물어봤답니다. ចឹងទៅក៏វាថាសាក់សួរគ្នាចឹងណាគ្រូវិញ 도대체 왜 안 되냐? គាត់គ្រូវិញបានសួរហើយហេតុអ្វីបានជាមិនចតសប្តាហ៍មួយនឹង 그랬더니 그 주인이 얘기했어요. ហើយទៅម្ចាស់ដីនេះក៏បាននិយាយ 누가 주인인 줄 알아야 될 거 아니야. ហើយគាត់ថាចឹងសួរថាតើមិនត្រូវឲ្យដឹងទេថាអ្នកណាជាម្ចាស់ដីហ្នឹង 무슨 말인지 យល់បាន 알겠습니까? អត់មានន័យថាម៉េចទេ 이 지구상에 있는 모든 물과 나무와 땅과 먹고 마시는 모든 것이 하나님께서 주신 거란 말이에요. អញ្ចឹងមិនថាគ្រូវិញទាំងអស់ដែលនៅលើផែនដីនេះទាំងមិនថាគ្រប់ទិន្នជាតិការដែលថឹកអ្វីគ្រប់សពបែបយ៉ាងទាំងអស់ហ្នឹងគឺសិតតែព្រះម្ចាស់ព្រះអង្គជាអ្នកដែលប្រទានមក 근데 사람들이 그 안에서 마음껏 누리고 사니까
이 모든 것의 주인이 누구인지를 몰라. ក៏ប៉ុន្តែមនុស្សម្នាក់ទាំងឡាយកំពុងតែនៅក្នុងដែលរស់នៅក្នុងផែនដីហើយក៏មានការបើខុសរស់នៅតាមអ្វីដែលជាចិត្តរបស់ខ្លួនឯងចឹងហើយក៏គេថារីករាយនៅក្នុងជីវិតបែបហ្នឹងទាំងមិនដឹងថាអ្នកណាទៅគឺជាម្ចាស់លើរបស់ 그래서 하나님께 감사할 줄을 몰라. ចឹងហើយបានជាម្ចាស់អរគុណទៅកាន់ព្រះជាម្ចាស់ 그런데 구원받은 하나님의 사람은 내 인생의 주인이 하나님이라는 걸 알아요. ក៏ប៉ុន្តែអ្នកដែលទទួលបានសេចក្តីសង្គ្រោះគឺដឹងថាក្នុងជីវិតរបស់ខ្លួន 그리고 ជាម្ចាស់ 하나님께 예배드리는 존재가 된 거야. ហើយចឹងទៅបានខ្លាយទៅជាមនុស្សម្នាក់ដែលថ្វាយបង្គំទៅកាន់ព្រះជាម្ចាស់បាន 그러면서 이 땅을 살릴 수 있는 축복된 사람이 된 거예요. អញ្ចឹងហើយក៏បានត្រឡប់ខ្លាយទៅជាមនុស្សម្នាក់ដែលមានព្រះពរមួយក្នុងការអាចជួយសង្គ្រោះមកកាន់លោកីនេះបាន 그래서 여러분들이 모토를 타는 게 처음에 연습하는 것이 어려운 것처럼 예배의 축복을 누리는 게 전부인데 이것부터 바르게 알면 된단 말이에요. អញ្ចឹងវាធៀបដូចជាគេថាពេលយើងជិះម៉ូតូដំបូងយើងត្រូវការអនុវត្តសមវាអញ្ចឹងណាអញ្ចឹងហើយចំពោះការដែលគេថាថ្វាយបង្គំព្រះពរនៃការថ្វាយបង្គំអញ្ចឹង 하나님의 자녀는 애쓰고 힘써서 일이 되는 게 아닙니다. គេថាឲ្យយើងបានដឹងណានៅអ្វីដែលជាព្រះពរនៃការដែលថ្វាយបង្គំព្រោះគុំព្រះជាម្ចាស់យើងមិនមែនរស់នៅដោយការហត់នឿយនឹងលំបាកនោះឡើយ 내가 누구인지를 바로 아셔야 됩니다. យើងត្រូវការដឹងយ៉ាងត្រឹមត្រូវថាខ្លួនយើងគឺជានរណា 내가 누구냐? ខ្ញុំគឺជានរណា 하나님의 자녀요 교회입니다. គឺជាកូនរបស់ព្រះហើយខ្ញុំគឺជាក្រុមជំនុំ 내가 하나님의 성전 교회입니다. ខ្ញុំគឺជាព្រះវិហាររបស់ព្រះ 그리고 우리가 함께하는 이 모임이 교회입니다. ហើយការដែលយើងមកជួបជុំគ្នាទាំងអស់នេះហើយយើងគឺជាក្រុមជំនុំ 우리의 삶에 하나님의 함께하심의 증거는 예배를 통해서 나타나게 되어 있습니다. ហើយវាថាជីវិតរស់នៅរបស់យើងដែលសេចក្តីបន្ទាល់ដែលព្រះអង្គវាថាគុំជាមួយនឹងពួកយើងរបស់ព្រះបាទសម្ដែងឡើងតាមរយៈការដែលយើងស្វែងរក 하나님께서 교회에 주신 것이 있습니다. ហើយក៏មានអ្វីដែលព្រះជាម្ចាស់បានប្រទានមកកាន់ក្រុមជំនុំ 이걸 잘 아셔야 돼요. ជាអ្វីដែលយើងត្រូវការដឹងឲ្យបានល្អ 하나님께서는 교회에다가 이 세상을 살릴 수 있는 하나님의 답을 주셨습니다. ព្រះជាម្ចាស់បានប្រទានចម្លើយទៅកាន់ក្រុមជំនុំដើម្បីឲ្យក្រុមជំនុំអាចជួយសង្គ្រោះមកកាន់លោកីនេះបាន 세상 사람들이 답이 없어서 죄의 조직 가운데 살다가 지옥 가는 មនុស្ស 겁니다. លោកីដែលសាររស់នៅអត់មានចម្លើយនៃជីវិតនឹងហើយដែលធ្វើឲ្យរស់នៅមានការដែលលំបាកទៅហើយទៅកាន់សេចក្តីវិនាសទៀតបន្តពីស្លា 이 땅에서 하나님을 알지 못하고 마귀를 섬기고 귀신을 섬기면서 계속 운명에 잡혀 살아가는 តែសារតែ 겁니다. រស់នៅស្គាល់ព្រះជាម្ចាស់អញ្ចឹងហើយបានជាត្រូវចាប់ជាប់ដោយវិញ្ញាណអរិយហើយទៅគោរពវាថាពួកវិញ្ញាណខ្មែរអរិយទាំងអស់នឹងរស់នៅក្នុងជីវិតបែបដូចនោះ 우리 인생은 가만히 있어도 열매 맺는 삶이 되어지는데 애쓰고 수고하고 노력해야만 겨우 살아가는 존재로 바뀐 거예요. អញ្ចឹងវាថាជីវិតរស់នៅរបស់យើងជីវិតរស់នៅដែលគេថាដំណើរត្រូវតែអាចបង្កើតនៅផលផ្លែបានទោះបីជាយើងនៅស្ងៀមក៏ដោយក៏ប៉ុន្តែវាបានជាផ្លាស់ប្រែទៅជាជីវិតមួយទោះតែមានការខិតខំប្រឹងប្រែងមានការដែលព្យាយាមដោយហត់នឿយលំបាកទៅវិញទៅវាអាចទៅរួចចឹង 하나님의 답이 무엇인지를 아는 게 교회입니다. វាថាក្រុមជំនុំគឺជាវាថាការដែលឲ្យដឹងថាចម្លើយរបស់ព្រះជាម្ចាស់គឺជាអ្វីនោះហើយទៅហៅថាក្រុមជំនុំបាន 하나님의 답은 복음이에요. 복음. ហើយចម្លើយរបស់ព្រះជាម្ចាស់ជាដំណឹងល្អ 복음이 뭡니까? តើដំណឹងល្អជាអ្វី 예수님이 그리스도로 오셔서 모든 문제를 해결했다는 게 복음입니다. ដំណឹងល្អគឺព្រះយេស៊ូវទ្រង់បានយាងមកជាព្រះគ្រីស្ទហើយដោះស្រាយនៅគ្រប់បញ្ហាទាំងអស់ 교회는 이 하나님의 답을 이 땅에 선포하는 거예요. អញ្ចឹងក្រុមជំនុំគឺជាទីកន្លែងដែលប្រកាសអំពីចម្លើយរបស់ព្រះជាម្ចាស់នេះឯងទៅកាន់លោកី 이 축복을 누리는 게 예배입니다. ហើយការដែលរីករាយជាមួយព្រះគម្មួយនឹងហើយគឺជាការថ្វាយបង្គំ 문제 가운데 있는 사람이 예배의 축복을 누리는 អ 겁니다. ញ្ចឹងអ្នកដែលស្ថិតនៅក្នុងបញ្ហាគឺឲ្យពួកគេអាចរីករាយជាមួយព្រះគម្នៃការថ្វាយបង្គំ 내 인생이 예배의 축복 속에서 하나님의 인도를 받게 되어 있습니다. ហើយឲ្យជីវិតរបស់យើងទទួលបានការដឹកនាំដែលថានៅក្នុងការដែលថ្វាយបង្គំទៅកាន់ព្រះជាម្ចាស់ 이 말씀을 통해서 교회의 말씀을 통해서 이 하나님의 답이 내게 답이 되는 거예요. អញ្ចឹងតាមរយៈព្រះបន្ទូលមួយនេះឯងចម្លើយរបស់ព្រះជាម្ចាស់បានក្លាយជាចម្លើយមកកាន់យើង 교회는 하나님의 나라입니다. 하나님의 나라. ហើយក្រុមជំនុំគឺជានគររបស់ព្រះ 우리가 예배의 축복을 누릴 때 눈에 보이지 않는 영적 세계가 움직이는 거예요. ពេលដែលយើងរីករាយជាមួយការដែលថ្វាយបង្គំយើងមកឃើញនឹងភ្នែកមែនក៏ប៉ុន្តែពិភពខាងឯពលឹងញៀនមានចលនាថាមានការដែលកម្រើកធ្វើចលនា 시간과 공간을 초월한 하나님의 역사가 우리 삶에 나타나게 되어 ហើយ 있습니다. កិច្ចការរបស់ព្រះដែលរំលោភពេលវេលាហោឱកាសទាំងអស់ហ្នឹងវាថាកាត់ឡើងនៅក្នុងជីវិតរស់នៅរបស់យើង 이 축복의 비밀을 교회를 통해서 누리는 거예요. អាចកំបាំងនៃព្រះពរមួយហ្នឹងគឺយើងអាចរីករាយជាមួយបានតាមរយៈក្រុមជំនុំ 근데 우리는 육신의 눈만 밝아가지고
이 영적 세계가 움직이는 걸 몰라요. ប៉ុន្តែដោយសារតែយើងបើកភ្នែកភ្លឺទៅខាងសាច់ឈាមអញ្ចឹងហើយបានជាធ្វើឲ្យយើងមិនស្គាល់ពីខាងឯព្រលឹងវិញ្ញាណ 예배 드릴 때 하나님의 성령의 역사가 여러분들 인생 전체에 나타나는 ពេល 거예요. យើងធ្វើបង្គំនៅកិច្ចការនៃព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះម្ចាស់បានបើកសម្ដែងឡើងនៅក្នុងជីវិតរស់នៅរបស់យើង 여러분 가정과 캄보디아를 사로잡게 한 흑암의 원체를 무너뜨리는 천군 천사의 활동이 있단 말이에요. ហើយក៏មានពេលថាសកម្មភាពរបស់ពួកដែលតែបដានិងពួកបរិវាររបស់ព្រះជាម្ចាស់ដែលគេថាធ្វើការនៅក្នុងក្រុមផ្សារនៅក្នុងជីវិតរស់នៅរបស់ពួកយើងណា 여러분 가정을 잡고 있는 흑암의 역사가 깨지는 거예요. ហើយនោះអំណាចនៃសេចក្តីងងឹតដែលវាចាប់ជាប់ក្នុងក្រុមគ្រួសាររបស់យើងវានឹងត្រូវបានបំបែកបំផ្លាញចេញទៅ 이 흑암의 역사가 무너져야 여러분들 인생이 하나님의 열매 맺는 은혜의 축복된 삶을 사는 អញ្ចឹ 겁니다. ងតើកិច្ចការរបស់ពួកវិញ្ញាណដែលថាសេចក្តីងងឹតទាំងអស់ហ្នឹងវាត្រូវបានបំបែកបំផ្លាញចេញទៅទើបធ្វើឲ្យជីវិតរស់នៅរបស់យើងអាចបញ្ចេញនូវផលផ្លែរបស់ព្រះជាម្ចាស់មកបាន 예수를 그리스도로 믿고 구원받은 사람은 새로운 피조물입니다. អ្នកដែលជឿលើព្រះគ្រីស្ទយេស៊ូវបានទទួលសេចក្តីសង្គ្រោះបានក្លាយទៅជាមនុស្សថ្មី 하나님의 비밀을 가졌습니다. ជាមនុស្សដែលមានសេចក្តីបំបាំងរបស់ព្រះ 빛의 자녀입니다. ហើយក៏ជាកូននៃពន្លឺ 이 축복의 비밀을 누리는 것이 교회란 말이에요. ហើយការដែលរីករាយជាមួយនឹងអាកំបាំងនៃព្រះពរទាំងអស់ហ្នឹងហើយហៅថាក្រុមជំនុំ 그리스도 예수를 믿을 때 원래 인간의 축복이 회복됩니다. អញ្ចឹងនៅពេលដែលជឿលើព្រះគ្រីស្ទយេស៊ូវនោះគេថាព្រះពររបស់មនុស្សតាមដំបងឡាយម្លេះហ្នឹងបានស្ដារ 그래서 새 것이라고 말하는 거예요. នោះហើយបានគេហៅថាយើងបានត្រឡប់ខ្លាចជាមនុស្សថ្មីហើយ 하나님의 모든 비밀이 회복된 자요. អញ្ចឹងយើងខ្លាចទៅជាមនុស្សម្នាក់ដែលស្ដារឡើងវិញនៅព្រះពរទាំងអស់របស់ព្រះជាម្ចាស់មកកាន់យើង 그 원래 인간의 하나님의 모든 축복을 누리는 게 교회예요. ហើយគេហៅថាអ្នកដែលរីករាយជាមួយនឹងព្រះពររបស់មនុស្សតាំងពីដើមដំបូងឡើយម្លេះទាំងអស់នឹងមកហើយដែលហៅថាក្រុមជំនុំ 교회 강단의 예배를 통해서 이 모든 축복을 누리는 겁니다. ហើយក្រុមជំនុំតាមរយៈព្រះបន្ទូលវេទិកានៅថ្ងៃអាទិត្យនេះហើយការថ្វាយបង្គំនឹងឯងដែលឲ្យយើងអាចរីករាយជាមួយនឹងគ្រប់ព្រះពរទាំងអស់បាន 그때 죄의 저주 가운데 세상이 사로잡혀 있다는 사실을 알게 되는 ពេលនោះ 거예요. យើងនឹងដឹងហើយថាលោកកាយនេះគឺត្រូវបានចាប់ជាប់ដោយគេហៅថាបណ្ដាសាចាប់ជាប់នៅក្រោមសេចក្តីងងឹតទាំងអស់ហ្នឹង 우리 가정이 계속해서 어려움과 사고가 반복되는 것이 이 인생에 답이 없어서 그렇다는 걸 알게 된단 말이에요. ហើយនោះយើងក៏នឹងដឹងថាដោយសារតែក្រុមគ្រួសារយើងអត់មានចម្លើយនឹងហើយបានជាធ្វើឲ្យមានអាការបរាជ័យហើយនឹងដែលឧបទ្ទវហេតុដែលគ្រោះថ្នាក់នឹងម្ដងហើយម្ដងទៀតចេះឈប់ឈរ 50년 전에 캄보디아에 엄청난 가슴 아픈 일들이 막 벌어졌잖아요. ចឹងដែលយើងនឹងដឹងកាលពី50ឆ្នាំនោះគឺមានរឿងដែលកាត់ឡើងជារឿងដ៏ឈឺចាប់មែនតើវាកាត់ឡើងក្នុងប្រទេសកម្ពុជា 문제는 그 역사적 사실에 대해서 여러분들이 마음에 아픔을 모르는 게 문제예요. អញ្ចឹងអ្វីដែលជាបញ្ហាហ្នឹងគឺគេថាអ្វីដែលជាប្រវត្តិសាស្ត្រទាំងអស់ហ្នឹងដែលវាមកคล้ายទៅជាការដែលឈឺចាប់នៅក្នុងចិត្តរបស់យើងហ្នឹងណាប៉ុន្តែយើងវាអត់ដឹងអំពីហេតុផលទេថា 그게 캄보디아의 저주였고 재앙이었다는 사실을 모르는 게 문제예요. យើងអត់ដឹងអំពីគេថាហេតុផលដែលយើងត្រូវថាឈឺចាប់ចាប់ទ្រង់ទាំងអស់ហ្នឹងហើយយើងអត់ដឹងថានោះវាបណ្ដាលមកពីប្រទេសកម្ពុជាមាននៅបណ្ដាសានៅគ្រោះមហន្តរាយនឹងអាចជាបញ្ហា 더 큰 문제는 그 저주 재앙이 다른 형태로 여전히 여러분들 가정과 가문을 잡고 있다는 사실을 모르는 게 문제예요. ហើយអ្វីដែលជាបញ្ហាទៀតនោះគឺមិនថាបណ្ដាសានៅគ្រោះមហន្តរាយហ្នឹងវាបើកបង្ហាញឡើងជាទម្រង់បែបផ្សេងទៀតដែលវាក៏កំពុងបន្តចាប់ជាប់មកកាន់ក្រុមគ្រួសារវង្សកលរបស់យើងតែយើងមិនដឹងហើយជាបញ្ហា 영적 사실 그리고 역사적 사실을 모르고 우리는 여전히 마귀에 잡혀가지고 조금이라도 돈만 있으면 될 것이다라고 착각하고 사는 게 문제예요. ហើយអ្វីដែលជាបញ្ហាអ្វីដែលជាបញ្ហាហ្នឹងគឺជាការដែលយើងអត់ស្គាល់អំពីការពិតខាងឯព្រលឹងវិញ្ញាណការពិតអំពីគេថាប្រវត្តិសាស្ត្រទាំងអស់ហ្នឹងណាអញ្ចឹងហើយយើងត្រូវបានចាប់ជាប់ដោយវិញ្ញាណគេថាអរិយហ្នឹងហើយយើងក៏រស់នៅដែលមានការផន់ច្រឡំទាំងបើសិនជាមានជំនួយជួយតែបន្តិចបន្តួចទៅគឺបានជាវាអាចបានណាវាទៅរួចបាន 성경은 말하고 ហើយ 있습니다. ក្នុងព្រះអំពីមានចែកហើយ 우상을 만드는 자, 우상을 숭배하는 자, 우상 그 형태 그대로 된다. ដែលចែកថាអ្នកដែលគោរពថ្វាយបង្គំរូបព្រះខ្លាំងខ្លាយអ្នកដែលបង្កើតរូបព្រះខ្លាំងខ្លាយទាំងអស់នឹងអ្នកនោះនឹងត្រឡប់ដូចជារូបព្រះខ្លាំងខ្លាយនឹងដែរ 자, 비시누 상을 만들어 놨어요. ចឹងនៅពេលដែលបង្កើតជារូបចម្លាក់មួយរូបព្រះវិស្ណុ 시바의 형상을 만들어 ហើយបង្ 놨어요. កើតជារូបចេញជារូបរាងរូបចម្លាក់មួយរបស់ដែលថាគេថាព្រះឥសូរអញ្ចឹងណា 동서남북을 바라보고 있는 브라만을 만들어 ហើយ 놨습니다. ក៏បង្កើត
ដូចថាជារូបព្រះព្រំមុខ4អញ្ចឹងទៅបែរទៅ4ទិស 눈도 만들어 놨습니다. បង្កើតមានភ្នែក 귀도 만들어 បង្កើត 놨습니다. រូបហ្នឹងចេញមកមានជា 형태는 다 만들어 ដូច 놨습니다. ថារូបរាងបង្កើតចេញមក 그런데 성경은 말씀하고 នៅ 있습니다. ក្នុងព្រះគម្ពីរក៏មានចែងហើយ 눈이 있어도 보지 못한다. មានភ្នែករូបនឹងមានភ្នែកតែមិនអាចមើលឃើញទេ 귀가 있어도 듣지 못한다. មានត្រចៀកតែមិនអាចស្ដាប់ឮទេ 뭔가 할 것 같이 해놨지만 아무것도 할 수 없는 존재. មើលទៅហាក់បីដូចជាវាអាចមានបរិមាណថាធ្វើអីកើតតែវាគ្មានធ្វើអីកើតនោះទេ 우상을 만들어 세우는 민족도 그것을 숭배하는 민족도 그대로 된단 말이에요. ហើយបើថាប្រជាជាតិដែលទៅបង្កើតរូបចម្លាក់ដែលព្រះខ្លាំងៗទាំងអស់ហ្នឹងនិងគោរពសំពះរូបព្រះខ្លាំងៗទាំងអស់ហ្នឹងគឺខ្លាយដូចជារូបព្រះខ្លាំងៗនោះដែរ 그게 귀신 섬기는 문제라는 것을 성경은 알려주고 있단 តែនៅ 말이에요. ក្នុងព្រះគម្ពីរក៏បានប្រាប់ឲ្យយើងដឹងថា នោះវាគឺជាបញ្ហានៃការដែលមនុស្សទៅគោរពពួកវិញ្ញាណខ្មោច 그래서 여러분 가정이 교회 예배의 축복을 회복할 때만 이 문제가 끝나는 អ 거예요. ញ្ចឹងតើតែនៅក្នុងក្រុមគ្រួសាររបស់យើងបានស្ដារឡើងវិញនៅព្រះពរនៃការដែលថ្វាយបង្គំទៅអាបញ្ហាទាំងអស់ហ្នឹងវាបានបញ្ចប់ចេញពីក្រុមគ្រួសារយើងដែរ 와서 그냥 드리는 예배가 아니라 인생의 완전한 답을 하나님의 답을 얻는 그런 예배가 되기를 바랍니다. អញ្ចឹងសង្ឃឹមថាមិនមែនគ្រាន់តែជាការថ្វាយបង្គំមួយគ្រាន់តែយើងមកដើម្បីថាគ្រាន់តែមកថ្វាយបង្គំមកជាប់នោះទេគឺជាការដែលថ្វាយបង្គំមួយដែលយើងអាចទទួលបាននៅចម្លើយយ៉ាងពិតប្រាកដបាន 그때에 눈에 보이지 않는 영적 세계가 움직이는데 하나님 나라의 일이 이루어지는 거예요. អញ្ចឹងនៅពេលនោះហើយដែលគេថាពិភពខាងនៃវិញ្ញាណមានការដែលធ្វើចលនាកម្រើកហ្នឹងហើយនោះនគររបស់ព្រះជាម្ចាស់ការនគររបស់ព្រះជាម្ចាស់នឹងបានសម្រេចទៅ 이 하나님의 일이 교회를 통해서 이루어집니다. កិច្ចការនគររបស់ព្រះជាម្ចាស់សម្រេចទៅតាមរយៈក្រុមជំនុំ 여러분들을 통해서 이루어진단 말이에요. គឺពេលដែលមានន័យថាកិច្ចការនៃនគរព្រះសម្រេចទៅតាមរយៈអ្នករាល់គ្នា 재앙이 끊어지는 거예요. នោះវានឹងមានការកាត់ផ្ដាច់នៅគ្រោះមហន្តរាយចេញ 여러분 가정의 영적인 문제가 끝나는 거예요. ហើយបញ្ហាខាងព្រលឹងវិញ្ញាណនៅក្នុងក្រុមគ្រួសាររបស់ពួកយើងនឹងត្រូវបញ្ចប់ 그러면서 하나님의 구원의 역사가 나타나는 거예요. នោះកិច្ចការនៃសេចក្តីសង្គ្រោះរបស់ព្រះជាម្ចាស់នឹងបើកបង្ហាញឡើង 이것이 교회를 통해서 이루어지는 겁니다. ទាំងអស់ហ្នឹងគឺមានថាសម្រាប់ទៅតាមរយៈក្រុមជំនុំ 여러분이 아침에 일어나서 강단 말씀을 묵상할 때 이 세 가지의 축복을 누리게 되는 겁니다. អញ្ចឹងនៅព្រឹកឡើងនៅពេលដែលយើងអញ្ចឹងគិតអំពីព្រះបន្ទូលវេទិកាថ្វាយបង្គំកាលពីថ្ងៃអាទិត្យអញ្ចឹងព្រះពរទាំង3នឹងឯងដែលវាបើកបង្ហាញឡើង 그걸 보고 말씀을 통한 기도라고 얘기하는 នោះ 거예요. ហើយដែលយើងហៅថាជាការអធិដ្ឋានតាមរយៈព្រះបន្ទូល 그래서 하나님이 주신 방법을 찾지 않고서는 문제가 끝나지 않는다 얘기하는 អ 거예요. ញ្ចឹងបានជានិយាយថាចេះបើសិនជាយើងអត់ស្វែងរកគេថាចម្លើយនៅតាមរយៈវិធីសាស្ត្ររបស់ព្រះជាម្ចាស់ទេទោះបញ្ហាហ្នឹងវាអត់បញ្ចប់នោះទេ 하나님은 교회를 통해서 이 그리스도의 복음으로 모두를 살리겠다고 하신 거예요. ព្រះជាម្ចាស់ប្រហែលមានព្រះបន្ទូលថាជួយសង្គ្រោះទៅកាន់គ្រប់មនុស្សទាំងអស់តាមរយៈក្រុមជំនុំ 그런데 마귀가 이 사실을 모르게 하고 있다. ប៉ុន្តែអរិយវិញគឺវារៀងៗធ្វើម៉េចមិនឲ្យដឹងការពិតហ្នឹងទេ 그러면 지금부터 어떻게 해야 될 것인가? ដូច្នេះចាប់ពីពេលនេះទៅតើត្រូវធ្វើយ៉ាងម៉េច 강단의 말씀을 우리가 유튜브로 강단 말씀을 쭉 올리잖아요. អញ្ចឹងព្រះបន្ទូលវេទិកាថ្ងៃទៅគឺយើងបានផុសដំឡើងនៅក្នុង YouTube ហើយ 강단의 말씀을 하루에 한 번은 들어라. អញ្ចឹងចូលឲ្យស្ដាប់ព្រះបន្ទូលវេទិកាថ្ងៃអាទិត្យដែលផុសដំឡើងក្នុង YouTube មួយថ្ងៃមួយដង 그리고 사모늘을 매일 저 올려주잖아요. ហើយមានថាសេចក្តី3ថ្ងៃនេះហ្នឹងតែងតែផុសដំឡើងជាប្រចាំរាល់ថ្ងៃ 이 사모늘을 아침 저녁으로 읽어라. ហើយចូលឲ្យយើងអានសេចក្តី3ថ្ងៃនេះហ្នឹងពេលព្រឹកនិងពេលល្ងាច 이게 우리 삶의 모토를 처음 연습하는 것처럼 우리가 하나님 나라의 비밀을 누리는 시작이에요. អញ្ចឹងនេះការដែលយើងធ្វើឲ្យវាឆ្នោតប្រៀបដូចគេហៅថាការដែលយើងซ้อมជិះម៉ូតូទៅបុកពេលដែលយើងរៀនដែរអញ្ចឹងគឺជាការចាប់ផ្ដើមនៅ 오늘 시편 119편 이 말씀은 그 말씀이에요. ការចាប់ផ្ដើមគេថានៃនគររបស់ព្រះជាម្ចាស់នៅក្នុងជីវិតរស់នៅរបស់យើង 내가 아침에 일찍 일어난다. ចឹងនៅក្នុងទម្រង់កើខ្សែទី119ដែលមានចែងនៅក្នុងនឹងថាខ្ញុំបានងើបតាំងពីស្រាងឡើងម្លេះ 새벽에 일어나서 하나님의 말씀을 내가 읽고 읊조린다. ខ្ញុំថាខ្ញុំបានគេថាងើបតាំងពីស្រាងឡើងដើម្បីនឹងសញ្ជឹងគិតនៅព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយក៏គេថាអមក្រាមទៅចំពោះព្រះបន្ទូលរបស់ព្រះហ្នឹង 말씀을 통한 기도라고 하는 것은 이 교회 강단 말씀에 대한 답을 가지고 그리고 그 강단 말씀을 아침 저녁으로 내가 묵상하는 걸 말하는 거예요.
អញ្ចឹងមានថាការវិធានតាមរយៈព្រះបន្ទូលគឺចង់សម្ដៅទៅលើការដែលយើងគេហៅថាសិញ្ចឹងគិតនឹងអធិស្ឋានពេលព្រឹកពេលល្ងាចជាមួយនឹងព្រះបន្ទូលថាវេទិកាថ្ងៃអាទិត្យដែលយើងទទួលបានមកជាចម្លើយហ្នឹងឯង 나는 잠깐 10분 뭐 20분 정도 아침 저녁으로 내가 이런 규례를 가지고 내가 그런 규례를 가지고 사는데 우리 가정이 바뀌는 거예요. អញ្ចឹងគ្រាន់តែយើងរស់នៅដោយមានទម្លាប់បែបដូច្នោះនៃការដែលថាយើងអធិដ្ឋានអញ្ចឹងណាមួយថ្ងៃ10ទៅ15នាទីប៉ុន្តែតាមរយៈការដែលទម្លាប់យើងធ្វើបែបដូច្នោះទៅក្រុមគ្រួសាររបស់យើងមានការផ្លាស់ប្រែចេញទៅ 여러분 인생이 하나님의 열매 맺는 인생으로 바뀌는 거예요. ហើយជីវិតរស់នៅរបស់យើងក៏ផ្លាស់ប្ដូរទៅជាជីវិតរស់នៅមួយដែលបញ្ចេញផលផ្លែរបស់ព្រះជាម្ចាស់បាន 구원받은 하나님의 사람은 하나님께서 열매 맺는 인생이요. អញ្ចឹងមនុស្សរបស់ព្រះជាម្ចាស់ដែលទទួលបានសេចក្តីសង្គ្រោះគឺយើងរស់នៅក្នុងជីវិតមួយដែលបញ្ចេញផលផ្លែ 그 응답을 함께 누립시다. ហើយសូមឲ្យយើងបានរួមគ្នាឲ្យរីករាយជាមួយនឹងការឆ្លើយតបមួយនេះ 기도하겠습니다. អធិដ្ឋាន 하나님 감사합니다. អរគុណព្រះជាម្ចាស់ 교회의 축복을 누리게 하옵소서. សូមឲ្យរីករាយជាមួយនឹងព្រះពររបស់ក្រុមជំនុំ 하나님의 답을 누리게 하옵소서. សូមឲ្យរីករាយជាមួយនឹងចម្លើយរបស់ព្រះជាម្ចាស់ 하나님의 나라를 누리게 하옵소서. សូមឲ្យរីករាយជាមួយនឹងនគររបស់ព្រះ 하나님의 일을 누리는 삶이 되게 សូម 하옵소서. ឲ្យយើងក្នុងជីវិតមួយដែលរីករាយជាមួយកិច្ចការនៃនគរព្រះ 예수 그리스도 이름으로 기도하옵나이다. 아멘.